En couture. On Thank you, Mr. President. Good afternoon, Mr. Witness. I have a few more questions for you today. This morning, you testified that the military structure exists. And this morning you testified about reporting relationships around ទំនាក់ទំនងនៃការរាយការណ៍នៅអូកុនសែងតើរបៀបរបបរាយការណ៍នឹងមានរួចរាល់ហើយឬនៅអូកុនសែងនៅឆ្នាំ 78នោះ Did any of the command structures at Division 1 Open Sign, Merci, Monsieur le Président. Il me semble que ces questions ne sont pas pertinentes dans la mesure où elles comportent des éléments d'erreur. Le témoin a toujours dit n'avoir voyagé vers la zone nord-est que vers fin 1975, avoir été affecté comme directeur du centre de Kansai vers la fin de 1976. Donc la question en rapport avec avril 1975 au Kansai n'est pas pertinente. Chronologiquement, donc, je demanderai à la défense de bien voir poser des questions qui ont du sens et qui sont en adéquation avec ce que le témoin a déjà dit auparavant. Merci, Monsieur le Président. Mr. President, in answering លោកប្រធានខ្ញុំសូមឆ្លើយទៅនឹងការចំតោះរបស់ដំណាងសាប្រិញ្ញាគឺការដែលខ្ញុំព្យាយាមសួរសំណួរអំពីរចនាសម្ព័ន្ធយោធាឬក៏រចនាសម្ព័ន្ធបញ្ជាវាមានរួចរាល់ហើយនៅក្នុងឆ្នាំ 75នេះហើយបានខ្ញុំសួរសំណួរយើងខ្ញុំចង់ដឹងអំពីរចនាសម្ព័ន្ធនេះហើយដូច្នេះបានជាខ្ញុំសួរទៅសាក់សី ដូច្នេះសាក់សីអាចឆ្លើយទៅនឹងសំណួរខ្ញុំបានខ្ញុំយល់ឃើញថាសំណួរបែបនេះមានការពាក់ព័ន្ធគ្នាលោកមេបីអាចបន្តសំណួរបានហើយលោកតំណាងថាប្រញ្ញាមិនបានចំទាស់បញ្ហានេះទេគ្រាន់តែធ្វើការកត់សម្គាល់ហើយស្នើសុំឲ្យលោកធ្វើការសាក់សួរនៅសំណួររបស់ពាក់ព័ន្ធជាមួយនឹងការឡាប់ប្រវត្តិនៃពាក់ព័ន្ធនឹងអង្គហេតុដែលកើតមានឡើងដូចជាអូកុនមន្ទីរសន្តិសុខអូកុនសែងជាដើមដែលសាក់សី Thank you, Mr. President. Mr. Witness, again, my question was whether
Thank you. មានន័យថាដូចម្ដេចដែរ បាទគាត់នឹងបញ្ជាក់ពីរឿងថ្នាក់លើនឹងដូចជាក្របខណ្ឌថាវាលើជាលំដាប់បាទលើជាលំដាប់ពីកន្លែងឲ្យដឹងគឺស៊ូងជំនាញក្នុងជុំវិញមន្ទីរនឹងទៅវាមានវរៈសេនាតូចបច្ចាប់ពីវរៈសេនាតូចទៅវាមានវរៈសេនាធំបច្ចាប់ពីវរៈសេនាធំទៅវាមានវរៈសេនាអាមានកងពលបាទនឹងគេហៅថាថ្នាក់លើមានលំដាប់ថ្នាក់ក្នុងឋានៈមេបញ្ជាការថ្នាក់ក្រោមបាទនិយាយបាទ Did you ever actually receive instructions from So is it then correct when I say that when you use those upper echelon, this doesn't imply command structures or self-service? This morning, Mr. Witness, you stated that at meetings with Sao Sarun, with Vietnam, you often discussed, tell what specifically បញ្ហាជាក់លាក់ដែលមានលើកយកមកប្រជុំពាក់ព័ន្ធទៅនឹងវៀតណាមនោះតើលោកអាចលើកជាក់លាក់បានទេណែខ្ញុំបាទណែអធិប្បាយជូនមិនបាននេះបាទវាមានការភ្លេចភ្លាំងច្រើនដែរបាទតំណាក់ការវាយូរមកហើយព្រោះវាអត់មានឯកសារជាប់នឹងខ្លួនកន្លងទៅបាទ Additionally, Mr. Witness, at these same meetings with Sao Sarun, you say that this morning that Afton had discussions with
ក្រៅទៅលោកអាចរៀបរាប់លម្អិតបានទេថាតើវិធានសាសនាបែបណាដែលលោកសំដៅថាមានវិធានសាសនាផ្ទៃក្រៅនេះ ខ្ញុំ បាទ មើល ទៅ នៅ អត្ថាធិប្បាយ ជម្រាប ជូន ឲ្យ លាត់ អន់ វិញ វា មិន បាន ទេ បាទ វា ការ ចង់ ចាំ វា អត់ នៅ ប្រកដី បាទ I appreciate that, Mr. Withers. These events have taken place a long time ago. ខ្ញុំ ដឹង ថា ព្រឹត្តិការណ៍ នេះ វា កើត យូរ មក ហើយ លោក សាក្សី ប៉ុន្តែ លោក បាន ប្រើ ពាក្យ ថា វិធ្យាំងសនា តើ ពាក្យ វិធ្យាំងសនា នេះ លោក អាច សម្ដៅ ទៅ លើ ការ យល់ ដឹង ពី បញ្ហា ជាក់លាក់ ណា មួយ ទេ តើ លោក អាច គិត ឡើង វិញ ត្រឡប់ ទៅ ពេល នោះ បន្តិច មើល ដើម្បី ព្យាយាម ពន្យល់ ទៅ អង្គ ជំនុំ ជម្រះ ថា តើ ពាក្យ ថា វិធ្យាំងសនា លោក ចង់ សម្ដៅ ទៅ លើ បញ្ហា ណា ដែរ បាទ នឹក ឲ្យ ស៊ី ជម្រៅ វា រក ពាក្យ និយាយ ដោយ វា មិន បាន ក្បោះ ក្បាយ ទេ បាទ មើល ទៅ ការ ប្រៀប ធៀប និយាយ វា មិន អាច ចង់ ចាំ នៅ អា សភាព ការ ដែល វា ចំពោះ មុខ កន្លង មក នោះ បាទ Mr. President, I have no further questions. លោក ប្រធាន ខ្ញុំ បញ្ចប់ ការ តាំង សំណួរ ប៉ុណ្ណេះ សូម អរគុណ អរគុណ សូម ជ័យ លោក មេធាវី ជាតិ ការពិគ្រីលោកនួនជាសូមគោរពអង្គសន្និការសូមគោរពលោកប្រធានជំរាបសួរសារជាថ្មីលោកសាក់សីថ្ងៃនេះខ្ញុំមានសំណួរបន្តពីសហសេវកបស់ខ្ញុំមួយចំនួនខ្លីទេ លោក បាន ឆ្លើយ ជម្រាប សហ ប្រាជ្ញា នៅ ថ្ងៃ ទី 11 ខែ 1 ឆ្នាំ 2013 ពេល លោក ចូល បដិវត្ត នៅ តាកែវ នោះ មិន ទាន់ មាន តប វៀតណាម ទេ ក្រោយ មួយ ឆ្នាំ ក្រោយ មក ក៏ រួម ជាមួយ កង តប វៀតណាម ក្នុង ឆ្នាំ 1970 និង ទៅ 71 ខ្ញុំ សួរ ថា លោក ដឹង ទេ ថា កង តប វៀតណាម នោះ ជាកងទ័ព វៀតណាម ខាង ណា ពីព្រោះ ពេល នោះ មាន វៀតណាម ជា 3 ក្រុម មាន វៀតណាម ហាណូយ វៀតណាម វៀតកុង និង វៀតណាម យួន ខាង ត្បូង សូម លោក បញ្ជាក់ បើ លោក នៅ ចាំ បាន បាទ សម័យ កាល នោះ បើ សិន និយាយ ពី រឿង អដែល ណែ ក្រោយ 18 មីនា ខ្ញុំ បាន ចូល ក្នុង កង ទ័ព នេះ វា មាន ការ កិច្ច សហការ ជាមួយ វៀតណាម ប៉ែក វៀតណាម ខាង ជើង បាទ វៀតណាម ខាង ជើង នោះ គឺ ពួក យីកុង ហ្នឹង បាទ ពួក អ្នក ត ស៊ូ ហ្នឹង ក៏ ឃើញ មាន ប្រភេទ 2 ទេ បាទ បាទ អត់ មាន ពួក ណែ ខាង ត្បូង ចលនា នេះ មក អត់ មាន បាន ជួប ទេ ជួប តែ ខាង ពួក កំភៀង ជើង នេះ ចូល រួម សហការ គ្នា ហ្នឹង ក្នុង ឆ្នាំ 70 បាទ សូម អរគុណ លោក បាន ជម្រាប តុលាការ ថា លោក បាន ចូល បដិវត្ត នៅ ឆ្នាំ 1970 ក្រោយ ពេល ដែល សម្ដេច នរោត្តម សីហនុ អំពាវនាវ ឲ្យ ចូល ពេល នោះ ចុះ ពេលនេះ ឲ្យ ចូល ចុះ មុន ពី មុន ចូល កង ទ័ព បដិវត្ត នៅ ឆ្នាំ 1970 នោះ តើ លោក មាន ជីវភាព រស់ នៅ របៀប ម៉េច មុន នឹង ចូល កង ទ័ព នេះ ខ្ញុំ បាន រស់ នៅ ឯង ណែ បើ និយាយ ពី ជីវភាព ជីវភាព កសិករ ក្រ បាទ វា ឃើញ ដំណាក់ កាល អញ្ចឹង កន្លង ទៅ
មុនឆ្នាំ1975លោកបានកាន់កងអនុសេនាធំយុទ្ធមានយុទ្ធាជាង100នាក់តាមចម្លើយលោកឆ្លៃពីកាលនោះខែ1ខ្ញុំសូមឲ្យលោកនិយាយលម្អិតបន្តិចអំពីរចនាសម្ព័ន្ធយុទ្ធាជាពិសេសក្នុងកងពលដែលលោកនៅជាមួយពេលនោះ ក្នុងពេលនោះបើនិយាយពីលម្អិតខ្ញុំបាទមិនដឹងជាអធិប្បាយយ៉ាងម៉េចទេបាទប្រព័ន្ធចាត់តាំងឬក៏ប្រព័ន្ធការងាររបស់ក្របខ័ណ្ឌយោធាយ៉ាងម៉េចយ៉ាងម៉េចខ្ញុំបាទចាំមិនអស់ដែរដែលខ្ញុំចង់ដឹងនោះគឺចង់ដឹងពីរឿងលោកកាន់ជាកងអនុសេនាធំ ហើយនៅពីលើលោកគេហៅថាកងវរៈសេនាតូចអញ្ចឹងមែនទេហើយលើពីលើកងវរៈសេនាតូចទៀតមានស្អីទៀតហើយមានបញ្ជាការម្នាក់ម្នាក់ហ្នឹងកងមួយមួយហ្នឹងឈ្មោះអី នឹងនិយាយពីលំដាប់ឋានៈការចាត់តាំងបាទហើយនឹងក្របខ័ណ្ឌដែលនៅលំដាប់ឋានៈមេបញ្ជាការគ្រប់ឋានៈបាទវាមានរយៈកាលដែររយៈកាលដែលនៅសម័យ74 ចិត្ត2មកចិត្ត3មកវាទំតែមានតែត្រឹមឋានៈខាងលើមានតែត្រឹមវរៈសេនាតូចទេបាទហើយបន្ទាប់មកចិត្ត3ចិត្ត4មកបាទវាមានដល់វរៈសេនាធំបាទដល់ដើមឆ្នាំ73ហ្នឹងមកបាទវាឡើងដល់មានកងពល នេះវាមាន3ដំណាក់បាទចាប់ពីអនុសេនាធំវរៈសេនាតូចវរៈសេនាធំនិងកងពលបាទឯឈ្មោះបាទខ្ញុំបាទចាំមិនអស់ព្រោះការផ្លាស់ប្ដូរមេបញ្ជាការបាទក្នុងមួយដំណាក់មួយដំណាក់នេះវាមានការផ្លាស់ប្ដូរបាទតែឆ្លើយមនុស្សម្នាក់ក៏វាមិនពិតប្រាកដបាទពរិយាការ 5 ឆ្នាំនេះវាមានការផ្លាស់ប្ដូរមុននឹងវ័យរំដោះទីក្រុងភ្នំពេញនេះបាទ អគុណនៅឆ្នាំ 1970 ទៅ 71 លោកបានជម្រាបតុលាការថាលោកបានសហការជាមួយនឹងយោធាវៀតណាមនាពេលនោះតើកងឯកភាពរបស់លោកគឺកងពល 801 ដែលកាន់កាប់ដោយស៊ូសារឿន នោះ តើបានវាយប្រយុទ្ធតំបន់ណាខ្លះដែលលោកបានអនុវត្តរួចមកហើយ សមរភូមិមកខ្ញុំបាទជម្រាបវាមានតំណាក់ការវែងដែរ តាំងពីនៅភូមិភាគនិរដី កងកំណើតនឹងវាទៅជាវរៈសេនាតូចលេខ 106 វរៈ 6 ទៅ 106 បាទក្រោយមកភ្ជាប់នឹងភូមិភាគពិសេសមកវា 106 នឹងវាចូលមកទៅជាទទួលវរៈសេនាតូច 111 បាទ 100 កាលនៅអាយុណែ 111 នោះវាមានវរៈសេនាធំ 152 ហើយមានកងពល 11 បាទអានឹងប៉ែកខាងត្បូងដល់លំដាប់មកដល់ 75 នេះវាទៅបូក ជាមួយ 14 ខាងលិចនេះអូខាងជើងនេះវិញអញ្ចឹងតំណាក់ការវាមានការវិវត្តប្រែប្រួលច្រើនចលនាវាអត់នឹងណោបាទអញ្ចឹងបាទខ្ញុំបាទនៅអធិប្បាយឲ្យវាមានលំដាប់មកវាទៅអត់រួចហើយចង់ចាំក៏វាមិនអស់ដែរបាទអគុណនៅក្នុងឯកសារលេខ ត្រង់ចម្លើយសួរនឹងចម្លើយនៅចម្លើយលេខ1ចាប់ពីវគ្គខ្ញុំសូមអានជូនហើយបងខ្ញុំសួរតាមក្រោយដំបូងខ្ញុំចូលធ្វើជាយោធាស្រុក
ព្រះបាទជន់ជុំស្ថិតនៅក្នុងស្រុកគិរីវងជាប់ព្រំប្រទល់និងស្រុកបរិយជលសាខេត្តតាកែវប្រធានយោធាស្រុកឈ្មោះសុតបានបញ្ជូនខ្ញុំមកស្រុកឈូកខេត្តកំពតដើម្បីប្រមូលកម្លាំងគ្នាសហការជាមួយនឹងវៀតណាមខាងជើងរួចបើកការប្រយុទ្ធនៅម្ដុំនារីក្នុងស្រុកឈូក ជាមួយនឹងវៀតណាមខាងត្បូងពេលនោះខ្ញុំនៅធ្វើជាកូនទាហាននៅឡើយទេហើយគេឲ្យឡើងមកដើម្បីប្រមូលផ្ដុំគ្នាដើម្បីវាយវាយយួនវាយវៀតណាមខាងត្បូងនៅពេលនោះមានការទម្លាក់គ្រាប់បែកពីវៀតណាមខាងត្បូងក៏មកយើងប្រមូលផ្ដុំកម្លាំងនៅស្រែចែងព្រំប្រទល់ខេត្តកំពតដោយបែងចែកកម្លាំងជា 2 ក្រុម គឺអ្នកដែលមានមិត្តធំគេឲ្យវាយប្រយុទ្ធចូលក្នុងក្រុងកំពង់ស្ពឺចំណែកអ្នកមានមិត្តតូចតូចដូចជារូបខ្ញុំគេឲ្យទៅធ្វើការសហការជាមួយកងទ័ពវៀតណាមនៅមន្ទីរយោធារបស់កងទ័ពវៀតណាមក្នុងទឹកដីវៀតណាមសំលោកបញ្ជាក់ថាពេលនោះ ហេតុអ្វីបានជាគេឲ្យលោកទៅធ្វើការនៅប្រទេសវៀតណាមទៅវិញទៅសិក្សាឬក៏ទៅយ៉ាងម៉េចបាទខ្ញុំបញ្ជាក់ឲ្យខ្លីរឿងនៃពាក្យដែលខ្ញុំបាទថាទៅដែលសិក្សាពីវៀតណាមនេះអត់មានទេអត់មានបានទៅទេប្រទេសវៀតណាមបាទ ក្រន្តែរៀនសិក្សាភាសាវៀតណាមបាទសហការគ្នាដល់ចេះភាសាបាទបានចេះស្ដាប់នៃការឆ្លើយឆ្លងគ្នាទៅវិញទៅមកហើយបម្រើការងារបានខ្ញុំបាទគាត់បានបញ្ជាក់ប៉ុណ្្នឹងទេឯតំណើរការអីដែលខ្ញុំបាទរៀបការនោះវាជាតំណើរការកិច្ចនេះវាជាសំស្របបាទ បាទដូច្នោះ លោកសុំបដិសេធឃ្លាត្រង់នេះថាលោកមិនបានទៅនៅក្នុងទឹកដីវៀតណាមទេរបស់កងទ័ពវៀតណាមក្នុងអ្នកលោកបដិសេធឃ្លាត្រង់ហ្នឹងហើយលោកកែសម្រួលថាលោកបានរៀនសូត្រនិងសិក្សាអំពីការរស់នៅនិងបច្ចេកទេសនៅក្នុងស្រុកខ្មែរយើងអញ្ចឹងទេឬយ៉ាងម៉េច បាទនៅក្នុងប្រទេសខ្មែរយើងអរគុណលោក មុនវាយចូលព្រំពេញលោកមានឋានៈជាមេបញ្ជាការកងអនុសេនាធំអញ្ចឹងទេបាទមេរងអរគុណលោកជាមេបញ្ជាការរងកងអនុសេនាធំនៅក្នុងកងពលលេខ 801 ប៉ុន្តែបើតាមចម្លើយសំណួររបស់លោកពិគ្រឹកមិញរហូតដល់ជាមួយព្រះរាជាក្តីជាមួយដំណឹងរដ្ឋបាលមីក្តីលោកឆ្លើយពីរឿងការទំនាក់ទំនងនិងរចនាសម្ព័ន្ធតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមលោកហាក់ដូចជាដឹងរឿងតាំងពីកងពលរហូតមកដល់កងវរៈសេនាតូចលោកដឹងនឹង លោកដឹងដោយលោករៀនសូត្រឬក៏លោកដឹងដោយលោកលឺกีតាឬដឹងរបៀបម៉េចបាទដឹងនេះដឹងក្នុងការរៀនសូត្រ
Nou pil dal wai ban phrom peing chul dal phrom peing hai. Pil nong lok min thana chia wai. Min lok min lang thana chia wai ta ta tit ti. Ba nou pil la wai chul phrom peing hai nou khnom a chnam ta dal wai. Vi ot thon min ban lang nou tu nou ti ai tit ti min min ra kon tha bom peing ka saksa. Na samatthaphiep បន្ថែមតែប៉ុណ្្នឹងទេបាទដើម្បីគ្រប់គ្រងកម្លាំងលោកបានជម្រាបតុលាការឲ្យថាមុននឹងវាយគឺថ្នាក់លើមានន័យថាពីកងពលមករហូតកងវរៈសនាធំលក្ខបានឲ្យផែនការមកលោកម្ល៉េះឲ្យលោកដឹងផែនការថ្នាក់លើហ្នឹងធ្វើយ៉ាងម៉េចនៅក្នុងផែនការទាំងអស់នោះលោកអាចបញ្ជាក់បានថាគេមានបញ្ជាឲ្យថាបើអ្នកណាទៅតឹងរឹងរូសឬក៏កងជួបកងទ័ពរបស់លន់នល់ត្រូវធ្វើយ៉ាងម៉េចត្រូវសម្លាប់ត្រូវចាប់ចងឬត្រូវយ៉ាងម៉េចមានបញ្ជាអ្វីខ្លះដែលលោកបានទទួលបញ្ហានេះខ្ញុំវាដូចជាការចាំឲ្យវាល្អអន់ឲ្យអស់វាអត់ចាំអស់ទេប៉ុន្តែគ្រាន់តែថាសត្រូវបើតែនៅតែរារាំងទៅតឹងរឹងរូសទៅចេះហ្នឹងក៏យើងធ្វើការប្រមានដែរបាទមិនមែនថាមិនប្រមានទេប៉ុន្តែប្រមានក៏មានក្របខ័ណ្ឌដែរមិនចេះតែសម្លាប់ទៅតឹងទៅតែងដល់អត់មានការពិចារណាទេវាមានហេតុផលបាទបើក្នុងសមរភូមិប្រយុទ្ធតឹងតែងមានរបួសមានគ្រោះថ្នាក់រវាងគ្នាទៅវិញទៅមកអាហ្នឹងការគំនុំក៏វាតែងតែសងទៅវិញបាទវាមិនចេះអព្យាស្រ័យឲ្យទេបាទប៉ុន្តែបើសភាវៈសភាពការដែលចំពោះមុខវាកាន់តែធូរទៅហើយហើយវាអាចទទួលលើជ័យជំនះនឹងហើយក៏វាអត់មាននៅឲ្យតាក់ទៀមតទៅទៀតទេបាទត្រូវធ្វើឲ្យដូចណែគម្រោងការចាត់តាំងនឹងតែម្ដងបាទឲ្យដកថយបាទជាលំដាប់បាទចំពោះមុខលោកក្នុងឋានៈជាមេបញ្ជាការកងអនុសេនាធំលោកជួបឧបសគ្គចំពោះមុខរបស់លោកអាចធ្ងន់ធ្ងររហូតដល់សម្លាប់មនុស្សចោលទេបាទមាននៅក្នុងពេលឧបសគ្គបាទមានការផ្លាស់ប្ដូរមានការស្លាប់រស់ដែរទល់មុខនឹងបាទមានឧបសគ្គធ្ងន់ធ្ងរច្រើនដែរដោយការប្រយុទ្ធហើយជួបប្រទះមករហូតដល់ផ្ទាល់ខ្លួនបាទគ្រោះថ្នាក់ស្ទើរសពសរីរាង្គខ្លួនដើម្បីប្ដូររស់បាទមានវាត្រូវតែមានឆន្ទៈអញ្ចឹងដូចបាទលោកឆ្លើយដូច្នោះខ្ញុំសុំសួរទៅក្រោយវិញបន្តិចពេលដែលលោកវាយបំរុងមានផែនការបំរុងវាយចូលពេញហើយចាប់ផ្ដើមវាយក្នុងឋានៈលោកជាមេមជាការកងអនុសេនាធំមេមជាការរងកងអនុសេនាធំមុខព្រួយរបស់លោកវាយចូលក្នុងភ្នំពេញតើមានការទប់ទល់ពីរបបលន់នល់ហ្នឹងខ្លាំងទេហើយអាចបណ្ដាលឲ្យលោកនឹងប្រើហិង្សាទៅលើរឿងអយុធទាំងអស់នោះទេបាទចង់បញ្ជាក់អំពីបញ្ហាប្រយុទ្ធទេទល់មុខគ្នាដំណាក់កាលមួយមួយដែលវាខ្លាំងប្រព័ន្ធការពារទីក្រុងវាខ្លាំងតឹងតែងដែរមិនមែនចេះតែលើកអាវុធបាញ់ប្រហារបលសម្រុកចូលបានទេវាព្រោះគ្រោះថ្នាក់មានការទាំងសងខាងច្រើនគ្នាដែរបាទមិនតិចចាប់តាំងពីច្រកកដុបកប់ស្រូវតូចកប់ស្រូវធំមករហូតបាទមកដល់អាប្រទីឆាត់យងនេះទៀត
មុននឹងបានចូលពលានពោជិតុងនេះមកនេះខ្សែតាមមុខព្រួយរបស់ខ្ញុំបាទ Why រហូត ដល់ ពេល ណា បាន ជា ឋានការ សឹក បាន ធូរ ស្រាល ការ ដក ថយ របស់ ខាង លន់នល់ នឹង មាន ការ បន្ធូរ ហើយ ដក ថយ ពេល វេលា ណា លោក បាន ធ្វើ ប្រតិបត្តិការ ប្រមាណ ថ្ងៃ រួច ហើយ ខ្ញុំ បាទ ចាំ មិន អស់ ទេ រឿង រອບ ថ្ងៃ បាទ ប្រើ ដឹង ថា ថ្ងៃ 16 មេសា នេះ វា រៀង ដូច សភាព ការ ធូរ បាទដោយប្របីអាប្រព័ន្ធខាងក្រៅដែលតានតឹងនឹងវាអស់ហើយវាចូលមកដល់16នេះវារៀងទី2ធូរកំពុងចេះតែបង្កើនបុកចូលមកច្រកទាំងបន្តទៅទៀតហើយរៀបរយតាមខ្សែអានេះខ្សែមុខព្រួយនីមួយៗសម្ដៅទៅកណ្ដាលក្រុងហ្មងបាទដឹងតែប៉ុណ្្នឹងអរគុណណាពេលដែលលោកសូសរឿន ក៏ត្រឡប់មកពីព្រំពេញប្រជុំនៅព្រំពេញលោកត្រឡប់ទៅសំទុះខ្ញុំអានច្រឡំក្នុងការណែនាំរបស់ថ្នាក់លើពេលដែលលោកចូលដល់ព្រំពេញការប្រយុទ្ធគ្នានឹងអាវុធបានធូរស្រាល ពេលនោះលោកមានបញ្ជាបានទទួលបញ្ជាឲ្យជលិះប្រជាជនស៊ីវិលនៅក្នុងក្រុងដែរមុខព្រួយរបស់លោកក្នុងនាមជាមេបញ្ជាការកងអនុសាសនាធំ បាទបានបញ្ជាបាទពលគ្រប់សមរភូមិហើយ រឿងរាវមកវិញឬក៏ឆាប់មិនឆាប់អីតែពេលរំដោះសមរភូមិមួយមួយត្រូវតែប្រជាជនត្រូវតែចេញអស់មួយរយៈសិនបាទទើបធានាសន្តិសុខបានបាទតែចំពោះទីក្រុងត្រូវមានការប្រយ័ត្នប្រយែងច្រើនដែរព្រោះវាមានប្រតិការខ្លះអាចត្រូវគ្រោះថ្នាក់ដល់កម្លាំងខ្លួនបាទអញ្ចឹងចូលតែមួយព្រឹបទេក្រោយលាខ្ញាកម្លាំងត្រូវចេញមកក្រៅវិញព្រំបន្ទល់ ជាប់ណាជ័យក្រុងវិញມັນឲ្យនៅផ្ដុំក្នុងទេបាទនៅវិធានការកន្លងមកគឺចឹងបាទអរគុណឥឡូវនេះខ្ញុំបាទខ្ញុំនឹងសួរទៅដល់ពេលដែលលោកទៅកាន់មន្ទីរអប់រំនៅអូកន្សែងនៅអូកន្សែងលោកកាន់មន្ទីរអប់រំស្រុកអញ្ចឹងមែនទេ ស្ដាប់ទៅមិនសូវបានអប់រំស្រុកក៏មិនមន្ទីរឃោសនាអប់រំរបស់ស្រុកវាមានស្រុកមានខេត្តមានឋានៈតាមឋានៈគេធំធំអញ្ចឹងទៅក្នុងហ្នឹងមាននៅក្នុងស្រុកនៅក្នុងអរិយមន្ទីរអប់រំលោកជាប្រធានមន្ទីរអប់រំ អូកន្សែងហ្នឹងជាស្រុកឬក៏ជាឃុំកន្លែងហ្នឹងបាទកន្លែងមន្ទីរអប់រំបឹងកន្សែងហ្នឹងបើនិយាយពីការរៀបចំប្រព័ន្ធរបស់វាគឺសម្រាប់នៅរបស់កងពលបាទប៉ុន្តែកន្លែងទីធ្លាឯងនៅហ្នឹងគឺនៅក្នុងស្រុកបាទបច្ចុប្បន្ននេះគេហៅថាស្រុកបានលុងបាទ អរគុណណាលោកបានជម្រាបមកតុលាការច្រើនជាច្រើនដងថានៅក្នុងមន្ទីរអប់រំនឹងមុខងាររបស់លោកលោកក្តាប់រួមនៅក្នុងមន្ទីរអប់រំកែប្រែនឹងលោកបានសួរចម្លើយអដែងជន់ គេជាប់ចោតនឹងដោយផ្ទាល់ខ្លួននេះមានតែបានសួរចម្លើយដោយផ្ទាល់ខ្លួននេះគឺមានអ្នកជំនាញខាងសួរផ្សេងតាមតួនីតិវាមានអ្នកជំនាញបាទ
សួរផ្សេងបាទជាមូលហេតុដែលខ្ញុំបាទជម្រាបជូនគឺការងាររួមនិងការងារដែលដែលចាត់តាំងបុគ្គលគេសម្រាប់សួរគេមានបច្ចេកទេសគេចេះតាមដានអីផ្សេងផ្សេងអាហ្នឹងវាជាគោលការណ៍ប៉ុន្តែការចូលរួមចូលប្រស័យដើម្បីឲ្យដឹងដល់យើងចង់ដឹងខ្ញុំបាទក៏បានចូលរួមរយៈការខ្លះបាទបុគ្គលខ្លះដែលអាចចង់ដឹងសាច់រឿងបាទ នៅ មន្ត្រី អប់រំ ឃោសនា អប់រំ និង កែប្រែ ខាង អូកសែង នឹង មុន នឹង សួរ ចម្លើយ មាន ធ្វើ ទោស ឬ ក៏ មាន វាយ ដំ ចំ ធាក់ ឬ ក៏ ថា យ៉ាង ម៉េច ដើម្បី ឲ្យ បាន ចម្លើយ ទេ បាទជម្រាបជូនថាយុទ្ធវិធីវាមានមុនដំបូងយើងមិនអាចបង្ខំហើយធ្វើទៅរុនកម្មហើយបានយើងសួរទេការឆ្លើយក៏វាអត់ត្រឹមត្រូវដែរសំខាន់ការសាកសួរហើយសាកល្បងសាចុះសាឡើងតើមើលនឹងកលល្បិចចិត្តសាស្ត្ររបស់សម័យខ្លួនដែលជន់ជាប់ចោតនេះវាបាន ពេញលក្ខណៈមិនពេញលក្ខណៈបាទដល់តែចឹងទៅវាមានម្ដងពីរដងមកបញ្ជាក់ថែមទៀតចំណុចណាដែលចាប់បានហើយមិនព្រមប្រាប់នឹងក៏យើងអាចធ្វើដែរប៉ុនធ្វើអីក៏មិនមែនឲ្យខ្លាំងខ្លាហួសក្របខណ្ឌដែរបាទនេះក៏ឡងទៅបាទលោកមានដែលបាន ចំពោះអ្នកទោសណាដែលរឹងរូសខ្លាំងហើយបានព័ត៌មានមកថាអ្នកនឹងខូខើអីចឹងទៅកែប្រែមិនបានលោកមានដែរសម្រាប់អ្នកទោសទេអញ្ជើញមេធាវីសូមគ្រប់លោកប្រធានសំណួរនេះវាអាចនឹងដាក់បន្ទុកដល់សាក់សីសូមប្រឹក្សាជាមួយសាក់សីសិន សូមអញ្ជើញហើយសូមលើកមេធាវីថាសំណួរដេញដោនេះយើងអត់បានយកមន្ទីរសន្តិសុខអូកនសែងធ្វើជាគោលដៅជាកម្មវត្ថុនៃកិច្ចពិភាក្សាដេញដោទីគឺអាចសំណួរពាក់ព័ន្ធទៅកម្រិតត្រឹមតែរចនាសម្ព័ន្ធនិងទំនាក់ទំនងការងារតែប៉ុណ្ណោះអញ្ចឹងសូមឲ្យធ្វើការមិញឲ្យបានច្បាស់លាស់ សាក់សីឆ្លើយទេសំណួរអីមិញនេះឬក៏រក្សាសិទ្ធិមិនឆ្លើយតបសូមបញ្ជាក់លោកសាក់សីលោកឆោមសែបាទខ្ញុំសូមរក្សាសិទ្ធិបាទមិនបាច់ឆ្លើយតបសូមអញ្ជើញលោកមេធាវីបន្តការតាំងសំណួរ សូមអរគុណលោកប្រធានសាយស្មីនៅមន្ទីរអប់រំកែប្រែអូកន្សែងលោកប្រធានមន្ទីរអប់រំប៉ុន្តែនៅក្រោមការ
ៅក្រុមកងពលលេខ801អញ្ចឹងឬមិនមែនទេបាទ801ពុតប្រកាសលោកបានឆ្លើយមកសហភិតារបស់ខ្ញុំកន្លងផុតថ្មីថ្មីនេះអំពីទង់បដិវត្តទស្សនវិស័យទង់បដិវត្តលោកថាបើសិនជាអ្នកណាជាបេក្ខជនរបស់បកនឹងបានទទួលទស្សនវិស័យទង់បដិវត្តចោះចំពោះខ្លួនលោកផ្ទាល់ពេលនោះលោកមានបានទទួលចូលជាបកជនរបស់បកឬនៅហើយលោកបានទទួលទង់បដិវត្តទេមកសម័យក្នុងកំឡុង3ឆ្នាំនេះខ្ញុំបានមិនទាន់ពេញសិទ្ធិជាបកជនទេបាទបាទដូច្នោះលោកមិនបានទទួលទងបដិវត្តទេហើយលោកមិនបានអានទងបដិវត្តទេលោកមិនដែលឃើញទងបដិវត្តទេអញ្ចឹងមិនបានអានបាទប៉ុន្តែបានឃើញណាព្រោះមានកលៈទេសៈខ្លះក៏ចង់ដឹងពីដំណើរនៃទងបដិវត្តដែរបាទនេះខ្ញុំបាទសូមជម្រាបជូនប៉ុណ្្នឹងសូមលោកបញ្ជាក់សារជាថ្មីម្ដងទៀតលោកថាមិនបានអានទេប៉ុន្តែលោកបានឃើញប៉ុន្តែលោកចង់ដឹងរឿងខ្លឹមសារនៃទង់បដិវត្តលោកគាត់តែឃើញធ្លើងមិនដឹងបាទមូលហេតុថាដែលថាមិនដឹងពីព្រោះវាបានទទួលអាទង់2ដែរបាទអាទង់2ជាកម្លាំងបាទរបស់សម្ព័ន្ធយុវជនយុវនារីដូច្នេះអាចឈានទៅដល់ទៅមុខទៀតនឹងបានចូលជាបេក្ខជនបាទនៅទង់ណែក្រហមទី1នេះអានឹងវាមានន័យខ្លឹមសារវាអញ្ចឹងទើបវាមានទៅមុខអញ្ចឹងដូច្នេះមានលក្ខណៈខ្លះក៏គេបានណែបើកវគ្គសិក្សាដែរដើម្បីឲ្យឃើញពលឺទិសដៅទៅមុខវាយ៉ាងម៉េចណាអញ្ចឹងបុគ្គលម្នាក់ផ្ទាល់ខ្លួនខ្ញុំបាទក៏មានឆន្ទៈតស៊ូដែរដើម្បីឲ្យដំណើរជីវិតវាមានទិសដៅបាទសម្រាប់អនាគតខ្លួនឯងដើម្បីល្អបាទខ្ញុំអស់មានសំណួរលោកប្រធានខ្ញុំសូមអរគុណសូមអរគុណលោកសាស្ត្រីបាទអរគុណជាបន្តអញមកធ្វើដល់វេទិកាជូនទៅក្រុមវិទ្យាការពីក្តីលោកគឺសំផនដើម្បីមានឱកាសក្នុងការតាំងទំនុកនេះដល់ចំពោះសាស្ត្រីរូបនេះMerci, Monsieur le Président. Je serai, je pense, le seul des deux avocats de M. Chumpon à poser quelques questions de suivi à M. Chomsky. Monsieur, bonjour. Ma première question est très simple. Est-ce que vous pouvez nous indiquer quel est votre âge ? Je vais vous indiquer quel est votre âge.បាទខ្ញុំជម្រាបជូនបាទឈ្មោះខ្ញុំបាទឈ្មោះឆោមសែបាទអាយុ63ឆ្នាំហើយឆ្នាំនេះបាទQuelle est votre date de naissance si vous la connaissez? តើកាលបរិច្ឆេទថ្ងៃខែកំណើតរបស់លោកថ្ងៃណាដែរឆ្នាំណាដែរ
ថ្ងៃ15ខែ9ឆ្នាំ1950ថ្ងៃខែឆ្នាំកំណើត Je vous pose cette question parce que j'ai remarqué un petit détail sur le texte de vos entretiens avec les enquêteurs du tribunal. Lorsque vous avez été interrogé à 3 reprises en 2009, à chaque fois, au début de ces 3 rencontres, vous avez indiqué que vous aviez 49ឆ្នាំហើយបើសិនបើយើងស្ដាប់បំបញ្ញមិញលើកាលប្រឆាតថ្ងៃខែឆ្នាំកំណត់របស់លោកលោកមិនមែនអាយុ49ទេគឺ50 9ហើយអញ្ចឹងខ្ញុំសូមសួរលោកថាតើលោកមានមូលហេតុអីបញ្ចូលភាពការច្រឡំនេះខុសគ្នាដល់ដល់ឆ្នាំហើយ តែលោកមានដែរធ្លាប់អានមើលកំណត់ហេតុហ្នឹងទេមុននឹងចុះហត្ថលេខាខ្ញុំបាទជម្រាបជូនខ្ញុំមើលបាទខ្ញុំប្រាប់ថា 59ឆ្នាំឆ្នាំ1946រយ94ពួកខ្ញុំកំណត់វា50គត់បាទប៉ុន្តែត្រង់អ្នកសរសេរដាក់ខ្សែ 9ក៏ខ្ញុំមិនបានមើលអាសលេខ 4ដាក់គួយក្បាលទៅជាអក្សរ 5ដែរបាទ មើលអានេះដូចវាមិនច្បាស់បាទនេះខ្ញុំបាទគាត់ជម្រាបជូនអញ្ចឹងពួកខ្ញុំអត់ចេះកុហកអត់ចេះបោកប្រាស់ទេបាទពួកខ្ញុំចេះកុហកចេះបោកប្រាស់ឈ្មោះខ្ញុំកែបាត់ទេបាទចរិតរបស់ខ្ញុំគឺអត់ចេះប្រែប្រួលទេបាទ ទួលខ្លួនគ្នាលោកឆ្លើយថាលោកអាយុ49ឆ្នាំតែតាមពិតលោកអាយុ59ឆ្នាំហើយទាំង3ដងលោកច្រឡំទាំង3ដងអញ្ចឹងអញ្ចឹងហើយមកខ្ញុំសួរថានៅពេលដែលលោកចុះហត្ថលេខាកំណត់ហេតុណាតើអ្នកសង្កេតមានសុំឲ្យលោកអានកំណត់ហេតុនឹងឡើងវិញដែរឬទេមុននឹងចុះហត្ថលេខានោះ នៅឆ្នាំ1970លោកចូលរួមធ្វើបដិវត្តន៍ហើយលោកបានឆ្លើយយ៉ាងដូចនេះច្រើនដងហើយហើយបាញ់មិញនៅពេលទស្សនៈភេតារបស់ខ្ញុំចោទសំណួរទៅលោកទៅលើអ្វីដែលលោកបានធ្វើមុននឹងចូលបដិវត្តន៍នេះលោកបានឆ្លើយថាលោកគ្រាន់តែជាកសិករសាមញ្ញម្នាក់តែប៉ុណ្ណោះហើយខ្ញុំសូមសួរ លោកឲ្យផ្ដាល់ព័ត៌មានលម្អិតថាមុនពេលចូលបដិវត្តន៍នោះតើលោកធ្លាប់បានសិក្សាធ្វើការសិក្សាដែរឬទេហើយបើបានសិក្សាវិញនោះដល់កម្រិតណាដែរឋានៈទីប៉ុន្មានដែរ មកសម័យនេះខ្ញុំបានសិក្សាបានជា 5 ឆ្នាំចូល 6 ឆ្នាំ ទី 8 ឆ្លងមកទី 7 À quel âge aviez-vous quitté l'école? Hey, lok ban chob rien nu na yuk paman dai. ខ្ញុំបានឈប់រៀននៅឆ្នាំ 1962 ចូល 63 បាទឈប់បន្តការសិក្សា
Et c'est à l'école que vous aviez appris à lire et à écrire? Rien à dire, c'est dans la salle, dans les écoles, dans les écoles. Rien à dire, c'est dans la salle, dans les écoles, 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 dans les Par vous-même, comment avez-vous procédé? លោករៀនខ្លួនឯងនោះតើលោករៀនដល់ខ្លួនឯងរបៀបណាទៅលោកចង់ការបំពេញវិជ្ជាចង់ដឹងអំពីការបំពេញវិជ្ជាដែលខ្លួនឯងនឹងវារៀនតាមវចនានុក្រមបាទអសរពាក្យខ្លះដែលវាជ្រៅជ្រៅបរៀនបឋមវាបានអសរតិចបាទនៃវាមិនតាន់បានជ្រៀលជ្រៅជ្រៅដូច្នេះខ្ញុំបាទធ្វើការតស៊ូបណ្ដើររៀនបណ្ដើបាទដើម្បីបំពេញវិជ្ជា Alors justement, c'est de cela que je voudrais parler maintenant. Et tout d'abord, je voudrais vous demander si, avant de rejoindre la révolution et plus particulièrement l'armée révolutionnaire, en fait, est-ce qu'avant ça, vous aviez suivi une formation militaire? Lorsque l'on étudie votre déclaration ពីដើមមកចម្លើយរបស់លោកថាយើងសង្កេតឃើញថានៅក្នុងមុខបំរើចាត់សពពេលដែលលោកមកបៃឆ្នាំនោះលោកចូលបដិវត្តន៍នៅពេលហ្នឹងហើយនៅឆ្នាំ1961មកឆ្នាំក្រោយមកតែប៉ុណ្ណោះវុសិតដេស៊ីណេលោកត្រូវបានគេតែងតាំងជាប្រធានអង្គភាពមួយដើម្បីឡើងឋានន្តរៈជាដើមនោះ Est-ce que la réponse que vous donneriez à cette question serait susceptible de vous obliger à vous incriminer? ឬក៏លោកចង់និយាយថាបើសិនលោកឆ្លើយទៅលោកអាចដាក់បន្ទុកខ្លួនឯងឬក៏យ៉ាងម៉េចដោយសារមូលហេតុនេះហើយបានជាលោកមិនឆ្លើយនឹងសំណួរខ្ញុំឬក៏យ៉ាងណាខ្ញុំវាមិនចង់រៀបរាប់បាទមុននឹងទទួលនីតិភារកិច្ចដែលគេបកគលឲ្យនេះគេដល់លើឃើញបុគ្គលយើងម្នាក់មានហេតុផលល្អឬក៏មានចំណុចខ្លាំងអ្វីមួយ នឹងអាចមានលទ្ធភាពបានគេប្រគល់នីតិឲ្យបាទបាទវាធ្វើកើតបើឲ្យអាអ្នកមិនច្បាំងអាអ្នកមិនធ្វើគេមិនប្រគល់នីតិឲ្យទេបាទនៃទេវាខ្លីអញ្ចឹងគាត់ខ្ញុំបាច់រៀបរាប់វិញទេបាទ
Est-ce que votre souhait de ne pas préciser les qualités qui vous ont fait choisir est motivé par votre humilité? Est-ce que je comprends bien votre position? Est-ce qu'il y a autre chose? Je ne suis pas certain de la raison pour laquelle vous refusez de répondre à la question qui me paraît assez simple. S'agit-il de volonté de ne pas vanter vos propres mérites? C'est bien cela ou c'est autre chose? បាទនឹងអារម្មណ៍របស់លោកលោកវិភាគទៅបញ្ហាហ្នឹងក៏វាអត់ខុសដែរបាទលោកឈុំសែសូមអរគុណសូមរំលឹកលោកឡើងវិញអំពីកាតព្វកិច្ចលោកចូលរួមក្នុងកិច្ចដំណើរការនីតិវិធីសកម្មភាពក្នុងនាមជាស័ក្តិសិទ្ធិយើងបានគិតថាតំណងជាអាចកើតមានរឿងបៀបនេះកើតឡើងនៅក្នុងឡុងពេលស្ដាប់តក្កីកម្មរបស់លោកយ៉ាងហើយបានជាព្រឹកមិញយើងបានរំលឹកអំពីករណីកិច្ចក្នុងនាមលោកជាស័ក្តិសិទ្ធិរួចហើយករណី2ករណីកិច្ចទី2ចម្បងគឺក្នុងនាមលោកជាស័ក្តិសិទ្ធិត្រូវឆ្លើយតបទៅនឹងសំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំនះសួរលោកនេះជាករណីកិច្ចចំពោះស័ក្តិសិទ្ធិករណីកិច្ចទី2ស័ក្តិសិទ្ធិត្រូវឆ្លើយទៅការណាដែលពិតដែលខ្លួនបានឃើញបានឮបានដឹងបានចងចាំឬក៏ធ្លាប់មានបទពិសោធន៍ជួបប្រទះឬក៏ការធ្វើការសង្កេតដូច្នេះរាល់សំណួរលោកត្រូវតែឆ្លើយលើកលែងតែមានការជំទាស់ពីភាគីពាក់ព័ន្ធហើយអង្គជំរះសម្រេចថាការជំទាស់មានប្រសិទ្ធភាពជំទាស់មានមូលហេតុត្រឹមត្រូវនោះអង្គជំរះប្រាប់លោកថាមិនបាច់ឆ្លើយតបទេឬក៏យើងជាប្រធានអង្គជំរះដោយឯកដោយឆន្ទានុសិទ្ធឬក៏វិភាសាជាមួយនឹងចៅក្រមប្រឹក្សាដតេទៀតសម្រេចថាសំណួរនោះគឺលោកមិនបាច់ឆ្លើយតបទេនោះទើបលោកអាចមិនឆ្លើយតបឬក៏ដោយអំបញ្ញមិញសំណួរដែលលោកពិភាក្សាជាមួយនឹងមេធាវីប្រឹក្សារបស់លោករួចហើយលោកយល់ថាសំណួរនេះគឺជាសំណួរដាក់បន្ទុកលើខ្លួនឯងដែលមានហេតុផលសមត្របលោករក្សាសិទ្ធិនៅស្ងៀមមិនឆ្លើយតបនេះជាសិទ្ធិដែលយើងបានជម្រាបជូនប្រឹកមិញដែរដូច្នេះសូមលោកខ្ចង់នៅអារម្មណ៍ឡើងវិញហើយសូមឆ្លើយតបទៅនឹងសំណួរដែលសួរលើកលែងតែករណីដែលយើងបានជម្រាបអញ្ចឹងនេះគឺការស្វែងរកការពិតរឿងការដែលសួរលោកនេះគឺมันមានបំណងជាវិធីសាស្ត្រនៅក្នុងការដេញដោលផ្សេងទៀតពិតមែនតែมันពាក់ព័ន្ធនឹងអង្គហេតុប៉ុន្តែពាក់ព័ន្ធនឹងតម្លៃខ្លួនរបស់លោកដែលបានផ្ដល់តក្កកម្មចំពោះមុខអង្គជំរះតាំងពីពេលមុនរហូតដល់ពេលនេះភាពជឿជាក់លើអ្វីដែលលោកឆ្លើយពីមុននេះជាការបញ្ជាក់នូវគុណសម្បត្តិរបស់លោកដើម្បីឲ្យពេញលេញថាតើសម្ដីរបស់លោកនិយាយមកពីមុនមកវាមានអត្ថន័យឬមានខ្លឹមសារពិតដែលអង្គជំរះគួរតែជឿបានដែរអត់តែប៉ុណ្ណោះទេលោកយល់ទេយើងចាំច្បាស់ថាព្រឹកមិញយើងបានរំលឹកពីបញ្ហានេះដោយសារយើងបារម្ភថាក្រែងលោកដល់ពេលសួរដេញដោលទៅមានបញ្ហាដូច្នេះអញ្ចឹងសូមលោកខ្ញុំអារម្មណ៍ឲ្យឆ្លើយតបនឹងសំណួរលើកលែងតែករណីដែលយើងបានជម្រាបអំបញ្ញមិញលោកមេធាវីអាចតាំងសំណួរថាជាថ្មីម្ដងទៀតសំណួរចុងក្រោយរបស់លោកពោលតំណងជាគាត់ភ្លេចហើយមែស៊ីមស៊ូលប្រេស៊ីដង Monsieur le témoin, sans accord au tien, l'ok sai ta l'ok a jomreap chou ta la ka ban dai ru te justifié pi mola haet dai na peine un an tha knong rya pel tae mu chnam tae panong enrôlement militaire au sein de la révolution pi l'ok ban chou thoe chi kong toap na kong toap patavon no l'ok trou ban tamlang thanan sa mok leu ho tiet hai se ang pan de commander មកខ្ញុំសូមសួរអំពីមូលហេតុហេតុអ្វីបានជាគេតើតម្លើងសាក់ឲ្យលោកឲ្យលោកដឹកនាំកងទ័ពទាហានមួយចំនួនដើម្បីទៅធ្វើចម្បាំងបាទកន្លែងនេះខ្ញុំបាទឆ្លើយជូនបានក្នុងរយៈកាលមួយឆ្នាំប៉ុន្តែហេតុអីបានខ្ញុំបាទមានទួលនីតិបាទ
ទូនាទីដឹកនាំជាមេក្រុមមេក្រុមនេះដូចខ្ញុំបានជម្រាបខ្លះហើយថាគេមើលនឹងតបកិច្ចមើលក្នុងការអនុវត្តការងារមើលនឹងសមរម្យណាក្នុងកិច្ចការងារនេះដូច្នេះគេអាចពឹងពាក់បានចេះដោះស្រាយបញ្ហាសពបែបសពយ៉ាងណាបំរើការងារចំពោះមុខចេះទទួលខុសទទួលត្រូវណានឹងគេឃើញមានសមត្ថភាពអញ្ចឹងទៅក៏គេប្រគល់នាទីឲ្យបាទ Je vous remercie. Et pendant cette année qui va de votre engagement jusqu'à 1971, បាទក្រោយនៃបានចូលយោធានឹងបណ្ដោយបានធ្វើការសិក្សាបន្តគ្រប់រាល់ឆ្នាំបានបំពេញករណីកិច្ចឲ្យវឹកវើនសិក្សាបន្ថែមសមត្ថភាពនឹងតជាប្រចាំរហូតបាទ Ma question porte sur la période, sur l'année qui suit votre engagement. Est-ce que pendant cette année qui a suivi votre engagement, vous avez reçu des formations théoriques, militaires, de commandement, de stratégie, que sais-je encore? ត្រឹស្ដីយោធាបច្ចេកទេសយោធាឬក៏យុទ្ធសាស្ត្រនេះតើចន្លោះឆ្នាំ70គត់ហើយ70មួយតើក្នុងពេលហ្នឹងលោកមានទទួលការបណ្ដុះបណ្ដាលផ្នែកយោធានឹងដែរឬក៏អត់ឬក៏លោកបានធ្វើទាហានបណ្ដើរសិក្សារៀនសូត្របណ្ដើរ បាទកាលសម័យ 70 មក 71 នេះវាមិនទាន់បានសិក្សារៀនសូត្រទេបាទ Lorsque vous étiez dans l'armée révolutionnaire, jusqu'à combien d'hommes avez-vous commandé au maximum? Et ensuite, jusqu'à combien d'hommes avez-vous commandé au maximum? 12 personnes au départ et après. Dans 36 ou 38 ans. Continuez, je vous en prie. Ma somme l'eau, pas tant de tête. Ma chasse baille, chasse boule, la chasse pram, n'est-ce pas? ជាការរងអនុសាសនាធំមានកម្លាំងជាង100នាក់ហើយឆ្នេរនោះមានភារកិច្ចជាមុខព្រួយមួយបម្រើទឹះក្នុងអង្គភាពបាទរហូតដល់ដំណើរការ៣រំដោះទីក្រុងភ្នំពេញនៅអាដី 75នេះបាទ
Et ensuite, est-ce que vous êtes allé au-delà de ce grade ou est-ce que jusqu'à votre changement d'affectation fin 1976, vous restez à ce grade de commandant adjoint de compagnie avec une centaine d'hommes sous vos ordres, pardon? Alors, ne vous inquiétez pas, mais la traduction que j'ai reçue de votre réponse n'est pas très claire. Avant de devenir chef d'un centre de rééducation, jusqu'à combien d'hommes au maximum avez-vous demandé? Quand nước nhôm nâu mình chia ca nước sơn na thông thông mà rau ngàn nước sơn na thông nước về miền ông cà phê thì hiến nước về mà rau một cây nhá miền tập phần đó mà. Et ma question c'est de savoir, vous n'êtes jamais allé au-delà, c'est bien ça? Vous n'avez jamais commandé plus que 100 hommes? C'est exact. Bah. Monsieur le Président, vous voulez peut-être... prendre la pause. លោកប្រធានតើលោកប្រធានចង់ជប់សម្រាប់សិនឬក៏ឲ្យខ្ញុំបន្តទៅទៀតបាទអរគុណព្រះវិលាសំលមសម្រាប់ឲ្យអញមេផ្កាសម្រាប់20នាទីចាប់ពី2នាទីរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការតាមដំណើរការមន្ត្រីរដ្ឋបាលតុលាការនិងរដ្ឋមន្ត្រីផ្ដល់កន្លែងសម្រាប់នៅបន្ទប់សម្រាប់សម្រាប់សាក់សីដែលអ្នកជំនាញដល់សាក់សីនិងមេធាវីប្រឹក្សាគាត់នៅក្នុងឡុងពេលសម្រាប់ហើយនឹងឲ្យអញ្ជើញគាត់ត្រ